ដើម្បីលើកស្ទួយវិស័យកសិកម្ម បាទ ព្រោះយើងអាចអត់អាចដាំតែមួយមុខទេយើងត្រូវតែមានការកែច្នៃហើយមានកន្លែងស្នាក់នៅជាប្រភេទកសិទេសចរហើយយើងមាន tour បាទ អញ្ចឹងនៅកន្លែងនេះយើងប្រមូលទាំងអស់ហ្នឹង បាទ គឺយើងចង់ promote ឲ្យកសិករយើងគាត់មានចំណូលបន្ថែមតាមរយៈការកែច្នៃលក់ផលិតផលសម្រាប់ជាមួយនឹងមានអឺអឺ farm stay ជា ដែល ជាទេសចរ បាទជាទេសចរដែល បាទ កសិទេសចរដែលអាចឲ្យអ្នកផ្សេងគាត់មក បាទ ទស្សនាហើយគាត់អាចទិញរបស់ដែលគាត់ធ្វើនៅកន្លែងហ្នឹងទៅវិញបាន អានេះបងចង់បង្ហាញថាហីតាមពិតទៅជីវិតជាអ្នកធ្វើចការល្អតាសនុកតាមើលទេអូតោះគ្នាមកមើលនេះមិនដឹងថាសនុក វាសនុកមួយយ៉ាងតែគាត់ថាជាទូទៅយើងគិតថាយើងធ្វើអីក៏វាមិនមិនសនុកពេកក៏មិនពិបាកពេកដែរ បាទ អ្វីដែលសំខាន់គឺយើងចូលចិត្ត បាទ ហើយគោលដៅដែលយើងនេះហ្នឹងគឺចង់ឲ្យប្រជាជនដែលជាកសិករឬក៏ជាកសិករវ័យក្មេងហ្នឹងគាត់មានមោទនភាព បាទ ជាកសិករ បាទ អាហ្នឹង នេះជាក្តីសម័យធំរបស់បង បាទ ធ្វើឲ្យកសិករមានមោទនភាព ជាកសិករ ជាកសិករ បាទ បាទហើយឥឡូវយើងកំពុងធ្វើគំរូផ្ទាល់ហ្មង បាទបាទ បាទទៅជ័យគ្នាមួយបងគាត់ថាខ្ញុំជីវិតក្រុងហើយជីវិតនៅនេះគឺចូលចិត្តនេះជាង ចូលចិត្តនៅចការជាង ជាកសិករហ្នឹង បាទ តាមរយៈការធ្វើកសិទេសចរការកែច្នៃនៅហ្នឹងគឺជារឿងសំខាន់ បាទ ហើយវាត្រូវក្នុងបរិបទពេលបច្ចុប្បន្នហ្នឹងដែលយើង បាទ មានផលិតផលរបស់ខ្លួនឯងហូបរបស់ខ្លួនឯងជាផលិតផលសម្រាប់នៅលើទីផ្សាររបស់យើង បាទ នៅតាមម៉ាតតាមធ្នើតាមស្អីៗហ្នឹង បាទ កាត់បន្ថយការនាំចូល កាត់បន្ថយការនាំចូល បាទ បាទហើយអាអ្វីដែលបងកំពុងរៀបចំនេះនិយាយរួម គឺយើងមិនត្រឹមតែបានកាហ្វេទេ សៀវភៅមួយក្បាលបើអ្នកអានត្រូវអាចកែប្រែវាសនាអ្នកបានខ្ញុំបានប្រមូលគំនិតខ្លឹមៗរបស់សហគមន៍ឆ្នើមរបស់កម្ពុជាមួយចំនួន ដាក់ចូលទៅក្នុងសៀវភៅដែនដីគំនិត មានគំនិតមាសទាំង8នេះនៅក្នុងខ្លួនដោយមានមាស8ដុំនៅក្នុងដៃគំនិតដែលនឹងធ្វើឲ្យអ្នកមានចំណូលច្រើនចាយមិនអស់ សៀវភៅដែនដីគំនិតអាចរកទិញបាននៅតាមបណ្ណាគារឬទម្លាក់លេខទូរស័ព្ទមួយក្រុមការងារនឹងដឹកជញ្ជូនដល់កន្លែង។